ព័ត៌មានសង្គមសិល្បៈនៅប្រទេសថៃដល់ទៀតបាទអញ្ចឹងយើងរីករាយជាមួយនឹងតារាថៃកញ្ញាផាខេតបកគាត់បានដើរលេងកំសាន្តនៅប្រទេសកម្ពុជាយើងបានមកដល់ម្សិលមិញទាំងការទៅដើរលេងនៅរមណីយដ្ឋានផ្សេងផ្សេងជាពិសេសគឺនៅបាទនៅម្ដុំមុខវាំងបាទនេះគឺជារូបភាពដែលយើងបានផ្ដិតយករូបភាពគាត់ដែលធ្វើឲ្យពេនបាទជាអ្នកគ្រប់គ្រងកញ្ញានៅក្នុងប្រទេសកម្ពុជាមានការពេញចិត្តនិងស្រឡាញ់កញ្ញាខ្លាំងមែនទែនមកជាមួយនឹងអ្នកម្ដាយរបស់កញ្ញាផងដែរបាទនេះគឺជាមុខវាំងមកអញ្ចឹងយើងបានស្គាល់ហើយគឺមាត់ទន្លេដែលមើលទៅពិតជាបាទគឺទេសភាពបាទស្រស់ស្អាតនៅមុខវាំងប្រទេសកម្ពុជារបស់យើងបាទនេះគឺកញ្ញាកំពុងតែថតរូបកំសាន្តនៅរមណីយដ្ឋានប្រវត្តិសាស្ត្រគឺវត្តភ្នំដែលយើងបានស្គាល់ហើយគឺយាយដូនពេញដែលយើងហៅថាវត្តភ្នំដែលធ្វើឲ្យ fan ជាច្រើនមានការពេញចិត្តនិងស្រឡាញ់កញ្ញាខ្លាំងមែនទែនចំពោះរូបភាពខាងលើបាទអញ្ចឹងកុំឲ្យខាតពេលយូរបាទទស្សនាកំសាន្តទាំងអស់គ្នាបាទភ្នំពេញតារាថៃកម្ពុជាប្រកាសត្រូវបានគេដឹងថានាងគឺជាតារាស្រីថៃមួយរូបដែលឧស្សាហ៍មកប្រទេសកម្ពុជាញឹកញាប់ជាងគេដោយសារតែនាងទទួលបានស្រឡាញ់និងគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនកម្ពុជាម្យ៉ាងវិញទៀតរាល់ពេលដែលនាងបានមកដល់ទឹកដីកម្ពុជាម្ដងម្ដងគឺនាងតែងតែទទួលបានការស្វាគមន៍យ៉ាងកក់ក្ដៅពីអ្នកគាំទ្រផងដែរបាទពិតជាស្រស់ស្អាតជាមួយនឹងសម្រស់ដល់ភពផង់ដែលកញ្ញាគឺពិតជាស្រស់ស្អាតមែនដែលធ្វើឲ្យ fan គឺមានការស្រឡាញ់ខ្លាំងមែនទែនបាទជាការពិតណាស់កាលពីថ្មីៗនេះផងដែរតារាស្រីក៏បានត្រឡប់មកប្រទេសកម្ពុជាថ្មីម្ដងទៀតដើម្បីថត spot ពាណិជ្ជកម្មឲ្យក្រុមហ៊ុនមួយដែលឡែកនៅក្នុងនោះក៏គេចាប់អារម្មណ៍ឃើញថាការមកដល់ស្រុកខ្មែរលើកនេះប្រខេតក៏នឹងម្ដាយក៏បានដើរលេងនៅតំបន់ទេសចរល្បីៗជាច្រើនក្នុងទីក្រុងភ្នំពេញបន្ថែមពីនេះតាមវីដេអូឬរូបថតកញ្ញាប្រខេតអាចនិយាយបានប្រមាណគ្នាយ៉ាងច្បាស់ជាពិសេសគឺត្រង់ថាអគុណប្រជាជនកម្ពុជាយ៉ាងគួរឲ្យស្រឡាញ់តែម្ដងបាទចឹងគាត់ពិតជាមកស្រុកខ្មែរគាត់ចេះនិយាយខ្មែរច្បាស់ខ្លាំងមែនទែនជាមួយនឹងពាក្យថាអរគុណប្រជាជនកម្ពុជាយ៉ាងគួរឲ្យស្រឡាញ់តែម្ដងបាទចឹងនេះគឺជារូបថតដែលកញ្ញាបានផ្ដិតនៅជាមួយនឹងអ្នកម្ដាយនៅរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំបាទចឹងពិតជាស្រស់ស្អាតមែនទែនទាំងម្ដាយនិងកូនបានធ្វើគាត់បានទៅថ្វាយព្រះនៅវត្តភ្នំបាននេះគឺជារូបភាពដែលគាត់ដើរនៅមាត់ទន្លេបាទចិត្តកន្លែងមុខវាំងចិត្តព្រះអង្គដងការដែលយើងបានបបោបានគ្រប់ស្គាល់ហើយបាទពិតជាស្រស់នេះគឺជារូបភាពដែលគាត់កំពុងតែជិះជុំបាទតុកតុកដែលយើងហៅសុស្រាប់គឺមកកង់3បាទមកដល់ស្រុកខ្មែរគឺគាត់ដើម្បីថត spot បាទពាណិជ្ជកម្មឲ្យក្រុមហ៊ុនមួយដែលបានអញ្ជើញបាទកញ្ញាមកប្រទេសកម្ពុជាបាទចាំពិតជាធ្វើឲ្យ fan មានការស្រឡាញ់ខ្លាំងមែនតែនបាទជាពិសេសគឺសម្រស់បាទអ្នកម្ដាយនិងកូនពិតជាស្រស់ស្អាតមែនតែនបាទមិនចាញ់តារាផ្សេងផ្សេងឯណោះទៀតទេបាទជាម្យ៉ាងម្នាក់បាទពិតជាស្អាតមែនតែនជាមួយនឹងសម្រស់បាទក្មេងបាទធ្វើឲ្យគេលងនឹងសម្រស់របស់គេមែនតែនបាទចឹងសូមបញ្ចប់រឿងនេះចូលរួមមក Like Share ដើម្បីទទួលបានព័ត៌មានអំពី Picket Idol របស់បងប្អូនតទៅទៀតបាទសូមជួយ Like